กอมบอมเปียนเนี่ยดอเตยกอมบอมเพลย์กาปัดมนุษย์คละมหาจังไรมหาอักระอักไรตารอเรื่องเกซ้อมเรื่องเกเลียนเปียนเกบอมเปียนเลเกโยลบอกเกทั่วอำเภออักระจอมโปเกกรบรูปเพียบทั้งออกดาทั่วอำเภออักระเพื่อตกบกมันเองจังหายแล้วบอมเพลย์กาปัดเตียดบอมเพลย์กาปัดเลียปอเนี่ยดอเตยมูลบังกัดเนี่ยดอเตยนิยัยบัญชาวเนี่ยดอเตยบ้าเนี่ยดอเตยมูลเนี่ยดอเตยให้เกิดแต่เกิดงานเกิดแต่เกิดละอเกิดแต่เกิดฉลาดเกกำปงแต่เพื่ออำเภออักระได้หนึ่งมีนหาในภัยในชีวิตให้มันแม่นจะหาในภัยหาสับเตหาในภัยนี่วิอาการตะเจียจมลัววิอาการตะเจียสังเกตระเวียงบุคคลนะบุคคลนั่นไงแต่บ่มเปลี่ยนเกชื่อจับเกด่าเว้นเกลดเว้นวิบังกอตะเจียจมลัวดาเตอร์มูลบังกัดเกกลายกาปัดบ่มเพลย์กาปัดเวียกันแต่เพื่อเกชื่อจับแทนเตียดมนุษย์แต่ชื่อจับพลังเปเตอร์เอาไว้ก็เฮียนเพื่อได้สัตว์ตุนเศร้าไงในเป็ดแต่เวียชื่อจับครั้งวิอาสำหรับมนุษย์บาทวิอาสำหรับสัตว์สหาวโคเขาบาทปีโปรวิดอลก็จังเนี่ยได้บอมเปลี่ยนเนี่ยเดเตยเนี่ยชบทอกเตียบเตอชบอักระเตอให้เนี่ยได้บอมเพลย์กาปัดเนี่ยบอมเปลี่ยนเดเตยเพลย์กาปัดเนี่ยมหากระมหาจูเจียดกระครั้งนะหนึ่งเมียนบาปกรรมให้มันทลายธโนเตยังอาจก็เหาะและลุยบรรลอมเนี่ยเดเตยบานปันใจยังมันอาจก็เหาะลุนไอบานเตลูตราแต่กบาลยังนึกวิจกูดเบิกกบาลยังเวนดังเมียนสเตซัมปันจะเนี่ยมันอาจก็เหาะบานเตบันได้แต่บันต่อเรื่องดัดตั้งก็เหาะยูเตอเวียเตอเชียเอาสเตซัมปันจะเนี่ยนั่งยุลไทยจะกาเปิดโดยยังเตรียนเสานะเตรียนมาดองจึงมาเวียมันเสาจะดัวเลยมาดองตีดวิดัวเรื่องก็จะดองวิดัวสเตซัมปันจะเนี่ยยังจังสเตซัมปันจะเนี่ยวิดังฐานนี่เปิดหานี่เหมือนเปิดสลับแต่ยังแต่ปลอบเวียโยอาเปิดทามันเปิดมันเปิดทาเปิดคือปลอบสเตซัมปันจะเนี่ยคลุนไออยู่กวดคลุนไอน่ะกาพักซีวิเมียนกาพักซีแบบฉลาดหนึ่งกาพักซีแบบลงงคลาวกาพักซีได้ฉลาดคือจะกาพักซีได้มันเซอร์สู้ให้มันเซอร์ตรองปลอมปงเวียงปงใบบากำเนิดปีกนี้ออกจะเจเวเย่บานแต่เชียพนอดกำเนิดหรือก็กลลึกในการรบสีหรือก็เมียนประโยชน์หรือก็ตำแหน่งตำนองปันแต่กาพักซีปลุกเบียบลงงคลาวคือจะกาพักซีได้บายปลุกตึกหมดเปล่าโจอวดให้ลงหนึ่งอมนวดเกโจเกกึตตพักเกกึตได้อวดเกกึตตโปรกเกกึตตปลายให้การลงอมนวดนั่นคือที่ทำให้พักรถรูบานยูพักซูซอลแต่รูปถอดแน่ได้พักซูให้พักตรองพักโดยสมองสมะนั่นนะมึงงี้จ้าเตะงอบตั้งปีเขมรลุยทลามออกโคยเกลืองขนมออกให้รู้บะเบียเวทนีเลยเฮมลามให้พักนั่นคือพักบรรซอลเกที่เกียเศร้าเจนจรักเปิดเจนจรักกายจะหาโคเขาได้สรบเตอคือขาดเรื่องพักซีขาดเรื่องเจนจรักขาดเรื่องลงอำนวดขาดเรื่องกรุษณะเทียแน่ได้พักชลาดแน่ทมก็เก็บพักออกยาก็เก็บพักสุดท้ายก็เก็บพักปันเก็บไม่เจ็บเก็บพักคลายกับนึดคลายสมได้ดอลเนี่ยพักซีละงงคลายพักคลายซาพักคลายซัดพักคลายไส้พักหายเตยชีวิตนี้อันตรายอ๋อลอยการโรคเจนจรักบะเบียเวทนี้เลยเฮมล้ามเท่าเตียพักลมมอมติดตัวบานหายกอมพักดอเบียบจราลโดยงูตึกโดยจะตึกไปเลยกบาลบันซอลเพียบซอกสาวดอลโกนเจ้าหรือก็คลายตัวเชียโกนบ่มนอลระบาเป็ดเอาปงได้มันไตรชลุกเนียนำมโกนเดการชลุกเนียนำมโกนเพื่อโกนไผ่นะโกนตุยต้องไผ่หย่อบ่ปงได้คลาทิศหังสาเกากะโลลาอาสรัวอันแหงเจไปเจ้าไปหนังโกนไผ่พองโกนเกิดอวิจมินทั้งสองขาบ่ต้องเจไม้โกนเกิดอวิจมินจะปูไม้ไม้คอแมนไม้ออนแมนหรือก็เกิดอวิจมินจะปูกระเอาไว้เจไม้นะอารมณ์ดัดจอบไผ่คลาดหายปะปอลอารมณ์ตรงการធ្វើការងារឬក៏រៀនសូត្រចឹងការបង្ហាញនៅរឿងរ៉ាវអាក្រក់ចំពោះមកកូនมันគួរគប្បីធ្វើទេត្រូវព្យាយាមលាក់ព្រោះស្មារតីក្មេងនៅទុនខ្សោយផងខួរក្បាលក្មេងប្រៀបដូចជាក្រដាសសផងដកជាប់ដិតដាមគ្មានការត្រេះរិះពិចារណាប្រើតែអារម្មណ៍និងកំសួលអារម្មណ៍អាចធ្វើត្រាប់តាមទៀតហើយបើជារឿយទៅចេះជេរបចោជេរបចោគ្នាដូចម៉ែឪចឹងម៉ែនឹងថាអាគិបាញ់កូនអាគិបាញ់ដែរយើងឃើញទេកូនអ្នកខ្លះអត់ចេះជេរអត់ដែលឮសូរពាក្យថាជេរមិនទេដល់ពេលយើងនិយាយលេងថាឥឡូវកូនជេរមើលជេរឪមួយជេរម៉ែជេរអីណាចឹងកូននឹងថាជេរឃើញចេះតែប៉ុណ្ណាជេរតែបើសិនជាឪម៉ែលេងសិតតែអាគិបាញ់អាចចោមជាតិអាចចង្រៃអីណាសំផែសំផឹងអីណាហ្នឹងកូនដឹងបាត់ចេះជេរចេញពាក្យមកក្អួតមកសិតតែពាក្យសម្ដីរបស់ម៉ែឪចឹងវាប៉ះពាល់វាអាក្រក់អាក្រៃវាតែជាសង្គម
មដែលមិនមានទឹកដមសម្ដីល្អអ្វីដែលម៉ែឪត្រូវធ្វើគឺបង្ហាញភាពល្អកល្អឿនស្និទ្ធស្នាលការគោរពឲ្យតម្លៃក្តីស្រឡាញ់ជជែកគ្នាប្រឹក្សាគ្នាឲ្យអំណោយអោបថើបណាដែលគាត់ក្មេងហ្នឹងគាត់មើលទៅគាត់សប្បាយចិត្តផងគាត់មើលទៅគាត់មានអារម្មណ៍ល្អផងគាត់បង្កើតនៅការចងចាំល្អព្រមទាំងយកជាគំរូទៅដល់ថ្ងៃក្រោយគាត់មានគ្រួសារទៅគាត់យកជាគំរូហើយគាត់ចេះថ្លឹងថ្លែងហើយនៅពេលដែលក្មេងអារម្មណ៍ល្អគាត់ធ្វើអីក៏ល្អរៀនក៏ល្អជួយកិច្ចការងារដាំបាយដាំទឹកក៏ល្អណាដូច្នេះបង្ហាញនៅពាក្យសម្ដីល្អកាយវិការល្អភាពស្និទ្ធស្នាលដ៏ល្អការសាមគ្គីដ៏ល្អការជួយគ្នាដ៏ល្អហើយលាក់បាំងបិទបាំងចំណុចអាក្រក់សាហាវឃោរឃៅហិង្សាពេលវេលាយើងត្រូវតែរៀនប្រើវាអស់សាច់បើយើងប្រើពេលវេលាមិនអស់សាច់ទេយើងនឹងអស់សាច់វិញដោយសារយើងនឹងហត់នឿយលំបាកគ្មានលទ្ធផលខណៈពេលដែលសាច់របស់យើងកំពុងតែរបេះបន្តិចម្ដងដោយសារតែកោសិកាងាប់ដោយសារតែយើងកំពុងធ្វើដំណើរទៅងាប់ជាបណ្ដារហូតដល់ងាប់អស់គឺស្លាប់បើសិនជាយើងលេះលោះបង្ងើយកន្តើយអត់ស្រវាស្រទិញអត់ស្ដាយពេលវេលាដោយតម្រៀបតម្រុនយឺតយ៉ាវពន្យាពេលយើងអាចនឹងបាត់បង់ឱកាសឬគ្មានឱកាសក្នុងការបង្កើតសមិទ្ធផលហើយបានត្រឹមតែស្ដាយក្រោយក្នុងជីវិតយើងប្រចាំថ្ងៃវាមានកិច្ចការងារច្រើនដើម្បីឲ្យយើងប្រើប្រាស់ពេលវេលាត្រូវគឺយើងត្រូវបែងចែកទី1យើងត្រូវបែងចែកការងារចាំបាច់ការងារណាដែលចាំបាច់ប្រមូលវាមកធ្វើមុនគេបំផុតទី2ការងារណាដែលសំខាន់ដាក់បន្ទាប់ពីឲ្យចាំបាច់ប្រមូលវាមកធ្វើអាចចាំបាច់ឲ្យធ្វើឲ្យសំខាន់ទី3ការងារមិនសូវសំខាន់ដាក់វាបន្ទាប់ចុងគេទី4អាការងារមិនសំខាន់កុំធ្វើរាល់ថ្ងៃមនុស្សធ្វើការងារពីរប្រភេទទី1ធ្វើការងារទៅកាន់គោលដៅទី2ធ្វើការងារអត់ទៅកាន់គោលដៅទេមនុស្សដែលបានប្រយោជន៍គឺជាមនុស្សដែលធ្វើការងារគិតពីគោលដៅអនុលោមផ្ដោតទៅកាន់គោលដៅអញ្ចឹងគេខិតខំប្រឹងប្រែងណាទៅតាមគោលដៅរបស់គេដោយមានផែនការច្បាស់លាស់ជាក់លាក់ហើយបើសិនជាគេខ្វះមធ្យោបាយគំនិតគេប្រជុំក្បាលគ្នាដើម្បីស្វែងរកគេហៅថា the best choice ឬក៏ the best way វិធីដែលល្អបំផុតវិធីវាមានវិធីល្អបំផុតវិធីល្អបន្ទាប់ឬក៏វិធីធម្មតាប្រជុំគ្នាចំណាយពេលមួយថ្ងៃប្រជុំគ្នាតែអាចចំណេញពេលដល់ទៅ1ឆ្នាំឬ2ឆ្នាំក៏មានដែរស្វែងរក the best choice ឬក៏ the best way ហើយមួយទៀតត្រូវតែរៀនបញ្ចូលបច្ចេកវិទ្យាឲ្យបានលឿនបើសិនជាអត់បញ្ចូលបច្ចេកវិទ្យាទេយើងច្បាស់ជាយឺតយ៉ាវខំបណ្ណាក៏អត់ទៅមុខដែរព្រឹកឡើងត្រូវតែមានសង្ឃឹមបើមិនទាន់មានសង្ឃឹមកុំទាន់អាលក្រោកបើភ្ញាក់ហើយត្រូវគិតវិជ្ជមានថារឿងល្អនឹងកើតមានឡើងអ្វីៗនឹងអាចទៅរួចថ្ងៃនេះគឺជាថ្ងៃដ៏ល្អប្រសើរបំផុតត្រូវបង្កើតអារម្មណ៍ឲ្យបានល្អត្រូវបង្កើតទម្លាប់ឆាប់ក្រោកឡើងដោយស្វាហាប់រហ័សរហួនមាំមួនហើយហាត់ប្រាណហូបចុកនិងស្ទុះស្ទាចាប់ដើមការងារឲ្យទាន់សភាពការឲ្យទាន់ពេលវេលាកុំឲ្យចាប់ដើមក្រោយគេយកឱកាសបាត់អស់ខ្មាស់គេមាយាទមិនល្អគំរូអាក្រក់ហើយបើសិនជាក្រោកឡើងអង្គុយសង្កត់វិញនោះវាឈ្មោះថាជាមនុស្សដែលត្រមួកត្រមុយគ្មានយីអូនរិស័យអាប់គ្មានអំណោយទានធ្វើការងារមិនបានល្អទេយើងអាចរស់បានមកដល់ពេលនេះត្បិតថាវាឆ្លងកាត់រឿងអាក្រក់ច្រើនប៉ុន្តែការដែលយើងអាចមកដល់ពេលនេះវាបានន័យថាយើងឈ្នះរឿងអាក្រក់ទាំងអស់នោះហើយបើយើងមិនឈ្នះយើងស្លាប់តាំងពីយូរហើយប៉ុន្តែយើងមិនស្លាប់គឺយើងឈ្នះបើយើងបានឈ្នះហេតុអ្វីបានយើងមិនលើកគុណសម្បត្តិឲ្យខ្លួនឯងដើម្បីជំរុញទឹកចិត្តបន្ថែមទៀតអ្នកឈ្នះមិនដែលបោះបង់ហើយអ្នកបោះបង់មិនដែលឈ្នះអ្នកឈ្នះមិនដែលចោះចាញ់ហើយអ្នកចោះចាញ់មិនដែលឈ្នះអ្នកឈ្នះមិនមែនកើតមកស្រួលទេមិនមែនធ្វើភ្លាមបានសម្រេចភ្លាមនោះទេអ្នកឈ្នះគឺឆ្លងកាត់ការចាញ់ច្រើនដងប៉ុន្តែមិនចាត់ទុកថាជាការចាញ់ពិតប្រាកដគ្រាន់តែចាត់ទុកថាជាការចាញ់បដិសន្ននិងជាមេរៀនដ៏ឈឺចាប់ដែលដាស់សតិស្មារតីឲ្យផ្លាស់ប្ដូរកែប្រែប្រុងប្រយ័ត្ននិងធ្វើអ្វីដែលថ្មីឈានទៅរកជោគជ័យធំព្រឹកឡើងត្រូវតែមានសង្ឃឹមបើមិនទាន់មានសង្ឃឹមកុំទាន់អាលក្រោកបើភ្ញាក់ហើយត្រូវគិតវិជ្ជមានថារឿងល្អនឹងកើតមានឡើងអ្វីៗនឹងអាចទៅរួចថ្ងៃនេះគឺជាថ្ងៃដ៏ល្អប្រសើរបំផុតត្រូវបង្កើតអារម្មណ៍ឲ្យបានល្អត្រូវបង្កើតទម្លាប់ឆាប់ក្រោកឡើងដោយស្វាហាប់រហ័សរហួនមាំមួនហើយហាត់ប្រាណហូបចុកនិងស្ទុះស្ទាចាប់ដើមការងារឲ្យទាន់សភាពការឲ្យទាន់ពេលវេលាកុំឲ្យចាប់ដើមក្រោយគេយកឱកាសបាត់អស់ខ្មាស់គេមាយាទមិនល្អគំរូអាក្រក់ហើយបើសិនជាក្រោកឡើងអង្គុយសង្កត់វិញនោះវាឈ្មោះថាជាមនុស្សដែលត្រមួកត្រមុយគ្មានយីអូនរិស័យអាប់គ្មានអំណោយទានធ្វើការងារមិនបានល្អទេយើងអាចរស់បានមកដល់ពេលនេះត្បិតថាវាឆ្លងកាត់រឿងអាក្រក់ច្រើនប៉ុន្តែការដែលយើងអាចមកដល់ពេលនេះវាបានន័យថាយើងឈ្នះរឿងអាក្រក់ទាំងអស់នោះហើយបើយើងមិនឈ្នះយើងស្លាប់តាំងពីយូរហើយប៉ុន្តែយើងមិនស្លាប់គឺយើងឈ្នះបើយើងបានឈ្នះហេតុអ្វីបានយើងមិនលើកគុណសម្បត្តិឲ្យខ្លួនឯងដើម្បីជំរុញទឹកចិត្ត
បន្ថែមទៀតអ្នកឈ្នះមិនដែលបោះបង់ហើយអ្នកបោះបង់មិនដែលឈ្នះអ្នកឈ្នះមិនដែលចោះចាញ់ហើយអ្នកចោះចាញ់មិនដែលឈ្នះអ្នកឈ្នះមិនមែនកើតមកស្រួលទេមិនមែនធ្វើភ្លាមបានសម្រេចភ្លាមនោះទេអ្នកឈ្នះគឺឆ្លងកាត់ការចាញ់ច្រើនដងប៉ុន្តែមិនចាត់ទុកថាជាការចាញ់ពិតប្រាកដគ្រាន់តែចាត់ទុកថាជាការចាញ់បដិសន្ននិងជាមេរៀនដ៏ឈឺចាប់ដែលដាស់សតិស្មារតីឲ្យផ្លាស់ប្ដូរកែប្រែប្រុងប្រយ័ត្ននិងធ្វើអ្វីដែលថ្មីឈានទៅរកជោគជ័យធំ